ក្រុមហ៊ុន Pebaster នៃកម្ពុជាប្ររពខូបគម្រប20ឆ្នាំនៃប្រតិបត្តិអាជីវកម្មនៅក្នុងប្រទេសកម្ពុជាក្រុមហ៊ុន Pebaster កម្ពុជានាសន្តាគារអង្គតេកុងទីណងតាលនាថ្ងៃទី28ខែសីហាឆ្នាំ2015កន្លងទៅបានរៀបចំប្ររពខូប20ឆ្នាំនៃប្រតិបត្តិការអាជីវកម្មរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាដែលមានអ្នកចូលរួមមកពីបណ្ដាប្រទេសមួយចំនួនក្នុងតំបន់អាស៊ីដូចជាប្រទេសកម្ពុជាសិង្ហបុរីម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងប្រទេសហ្វីលីពីនលោកម៉ាបូរ៉ាអគ្គនាយកក្រុមហ៊ុន Pebaster កម្ពុជាបានមានប្រសាសន៍ថាកម្មវិធីនេះត្រូវបានរៀបចំឡើងក្នុងគោលបំណងដើម្បីអបអរសាទរខួបគម្រប20ឆ្នាំនៃប្រតិបត្តិការអាជីវកម្មរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាក្នុងការបម្រើសេវាកម្មផ្នែកគ្រប់គ្រងកម្ចាត់និងសម្លាប់សត្វល្អិតនៅតាមសណ្ឋាគារផ្ទះសំណាក់ខុនដូអគារផ្ទះល្វែងផ្សារទំនើបស្ថានទូតនិងការិយាល័យធ្វើការជូនអតិថិជនលោកបានបន្តថា Pebaster គឺជាក្រុមហ៊ុនកម្ចាត់សត្វល្អិតមួយដែលត្រូវបានបង្កើតឡើងដំបូងគេបង្អស់នៅក្នុងប្រទេសសិង្ហបុរីនៅក្នុងឆ្នាំ1991ចំណែកក្រុមហ៊ុន Pebaster កម្ពុជាត្រូវបានបង្កើតឡើងដោយការទិញសិទ្ធិស្លាកសញ្ញាពីក្រុមហ៊ុន Pebaster សិង្ហបុរីនៅក្នុងឆ្នាំ1995នៅពេលដែលនៅក្នុងប្រទេសកម្ពុជាមានតម្រូវការសេវាកម្មផ្នែកកម្ចាត់សត្វល្អិតមានការកើនឡើងខ្ពស់លោកម៉ាបារ៉ាបានគូបញ្ជាក់ថា Pebaster កម្ពុជាមានក្រុមបុគ្គលិកប្រកបដោយជំនាញវិជ្ជាជីវៈច្បាស់លាស់រួសរាយរាក់ទាក់និងមានការបដិញ្ញាខ្ពស់ដើម្បីផ្តល់សេវាកម្មជូនទៅដល់អតិថិជនលើសពីការរំពឹងទុកបុគ្គលិករបស់ក្រុមហ៊ុនសុទ្ធតែទទួលបានការបណ្តុះបណ្តាលពីអ្នកជំនាញជាន់ខ្ពស់ទាំងក្នុងនិងទាំងក្រៅប្រទេសពីវិធីសាស្ត្រកម្ចាត់សត្វល្អិតជាងនេះទៅទៀតក្រុមហ៊ុនបានប្រើប្រាស់ថ្នាំកម្ចាត់សត្វល្អិតដែលមានគុណភាពខ្ពស់មិនប៉ះពាល់ទៅដល់សុខភាពនិងបរិស្ថានចំណែកឧបករណ៍ប្រើប្រាស់សុទ្ធតែទំនើបទំនើបដែលបាននាំចូលពីបរទេសដែលអាចធានាបាននូវការផ្តល់សេវាកម្មមួយដែលប្រកបដោយជំនឿជាក់និងមានប្រសិទ្ធភាពជាមួយគ្នាលោកក៏បានថ្លែងអំណរគុណផងដែរដល់អតិថិជនគ្រប់មជ្ឈដ្ឋានដែលបានគាំទ្រនិងប្រើប្រាស់សេវាកម្មរបស់ក្រុមហ៊ុន Pebaster កម្ពុជាក្នុងរយៈពេល20ឆ្នាំកន្លងទៅនេះហើយបានសំណូមពរឲ្យអតិថិជនទាំងអស់នៅតែបន្តការប្រើប្រាស់សេវាកម្មរបស់ក្រុមហ៊ុនលោកបន្តទៅទៀតដោយលោកបានបញ្ញាថាក្រុមហ៊ុនរបស់លោកនឹងបម្រើជូនអតិថិជនរបស់ខ្លួននៅសេវាកម្មដ៏ល្អឥតខ្ចោះប្រកបដោយការជឿទុកចិត្តជាមួយនឹងតម្លៃសមរម្យបំផុតគាត់បញ្ជាក់ថាមកដល់ពេលបច្ចុប្បន្នក្រុមហ៊ុន Pebaster កម្ពុជាមានទីតាំងធំៗចំនួន2គឺទី1ក្នុងរាជធានីភ្នំពេញនិងទីតាំងទី2នៅក្នុងក្រុងសៀមរាបហើយក្រុមហ៊ុន Pebaster កម្ពុជាអាចផ្ដល់សេវាកម្មកម្ចាត់សត្វល្អិតជូនដល់អតិថិជនគ្រប់ទីកន្លែងក្នុងប្រទេសកម្ពុជាដែលក្រុមហ៊ុនមានសេវាកម្មសំខាន់សំខាន់ចំនួន5គឺទី1សេវាកម្មកម្ចាត់សត្វល្អិតទូទៅទី2សេវាកម្មកម្ចាត់សត្វកណ្ដៀរទី3សេវាកម្មសម្អាតទូទៅនិងទី4សេវាកម្មកម្ចាត់សត្វសង្កើចដែលប្រើប្រាស់ចំហាយទឹកក្តៅគ្មានជាតិពុលនិងទី5ចុងក្រោយសេវាកម្មកម្ចាត់ក្លិនដែលប្រើប្រាស់ផលិតផលចម្រាញ់ចេញពីរុក្ខជាតិ